អបអនយោរដ្ឋមន្ត្រីដែលនិរទេសខ្លួនសម្ដែងការសោកស្ដាយមិនបានចូលរួមពិធីបុណ្យជុំបិណ្ឌកិច្ចប្រជុំកំពូលមេគង្គជប៉ុនក្នុងការពង្រីកសេដ្ឋកិច្ចរបស់ខ្លួនប្រឆាំងឥទ្ធិពលរបស់ចិនបុរតមានបញ្ហាដីធ្លីជាង 5,000 នាក់មកពីបណ្ដាខេត្តមួយចំនួននិងលើកគ្នាមកតវ៉ានៅរាជធានីភ្នំពេញក្រោយថ្ងៃជុំបិណ្ឌរួមនឹងព័ត៌មានមួយចំនួនទៀតលោកនាយកទីមេត្រីជាបន្តទៅនេះខ្ញុំបាទទីនសាករិយាសូមជូនព័ត៌មានពិស្ដាអ្នកនយោបាយមេបកកណ្ដាលអំណាចនិងអតីតមេបកប្រឆាំងបានឆ្លៀតពេលផ្ញើសារនយោបាយទៅកាន់អ្នកគាំទ្ររបស់ខ្លួនក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌឬថ្ងៃភ្ជុំធំនេះដោយមានអត្ថន័យផ្សេងៗពីគ្នាពួកគាត់បានព្យាយាមមិនប្រើពាក្យសម្ដីហិង្សានិងភាសាគំរាមកំហែងដាក់គ្នានៅថ្ងៃបុណ្យនេះឡើយក៏ប៉ុន្តែនៅវិភាគនយោបាយចង់ឃើញអ្នកនយោបាយយកឱកាសនេះមកចរចាគ្នាដើម្បីធ្វើជាប្រយោជន៍ដល់ប្រទេសជាតិទាំងមូលពីរដ្ឋធានីវ៉ាស៊ីនតោនលោកវ៉ែនសមិទ្ធរាយការណ៍ព័ត៌មាននេះមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានបង្ហោះសារពីប្រទេសជប៉ុនខណៈលោកកំពុងបំពេញទស្សនកិច្ចនៅទីនោះដោយរៀបរាប់ថាឆ្នាំនេះលោកមិនមានវត្តមានក្នុងប្រទេសកម្ពុជាដើម្បីចូលរួមបុណ្យភ្ជុំបិណ្ឌជាមួយប្រជាពលរដ្ឋខ្មែរនិងគ្រួសាររបស់លោកនោះទេលោកហ៊ុនសែនអះអាងថាបុណ្យភ្ជុំបិណ្ឌឆ្នាំនេះលោកបានផ្ដល់កាដូ2ដល់ពលរដ្ឋជាពិសេសគឺកម្មកររោងចក្រដែលបានបញ្ចេញឡានក្រុងសាធារណៈប្រមាណ200គ្រឿងរបស់សាលារាជធានីភ្នំពេញដើម្បីដឹកពលរដ្ឋមិនគិតលុយអំឡុងបុណ្យភ្ជុំបិណ្ឌនេះនឹងការរៀបចំឲ្យកម្មកររោងចក្រទទួលបានប្រាក់ឈ្នួលច្រើនជាងឆ្នាំមុនរួមទាំងបើកប្រាក់ខែកន្លះខែម្ដងជូនដល់កម្មករចំណែកអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីក៏បានថ្លែងពីប្រទេសបារាំងដោយលោករំលឹកថាថ្ងៃភ្ជុំបិណ្ឌនេះក្រៅពីនឹកគុណមេដាបិតាញាតិកាទាំង7សន្តានគឺមិនត្រូវភ្លេចនឹកគុណដល់វីរៈបរិសមួយចំនួនដែលបានបូជាជីវិតរហូតដល់ឃាតករបានសម្លាប់មានដូចជាលោកបណ្ឌិតកែមលីលោកឈុតវុធីលោកជាវិជានិងព្រះដាច់គុណសំបុនធឿនជាដើមលោកសំរងស៊ីបន្តថាអ្នកមានគុណចំពោះប្រទេសជាតិទាំងនេះជាអ្នកបណ្ដុះស្មារតីឲ្យប្រជាពលរដ្ឋខ្មែរស្នេហាជាតិការពារជាតិមាតុភូមិពិតប្រាកដបុណ្យកុសលដល់ឌួងវិញ្ញាណក្ខន្ធអ្នកមានគុណអ្នកមានគុណចំពោះរូបយើងតែអ្នកមានគុណចំពោះប្រទេសជាតិទាំងអស់គ្នាចឹងហើយសូមឲ្យឯកសារជនវិរៈបរិសដែលបានចែកឋានទៅឲ្យមនុស្សបាយមកក្រោយវិញឲ្យលោកឃើញទុក្ខវេទនារបស់ប្រជារាស្ត្រសប្តាហ៍ថ្ងៃហើយសូមឲ្យលោកជួយលើកទឹកចិត្តជួយថែរក្សាអ្នកស្នេហាជាតិដើម្បីយើងបន្តការតស៊ូរបស់យើងទៀតក្នុងគោលបំណងតែមួយគត់ឲ្យជាតិយើងបានលើកគង់វង្សដោយឡែកប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលត្រូវរបបក្រុងភ្នំពេញឃុំខ្លួនក្នុងផ្ទះមិនបានបង្ហាញសារអ្វីតាមបណ្ដាញសង្គម Facebook នោះទេសមាជិកអ្នកវិភាគនយោបាយវ័យក្មេងលោកបងដែតយល់ថាសារជូនពររបស់លោកហ៊ុនសែននិងលោកសំរាំងស៊ីនៅថ្ងៃភ្ជុំបិណ្ឌនេះគ្រាន់តែជាសារនយោបាយដែលអ្នកទាំងពីរចង់ចំណេញនយោបាយរៀងៗខ្លួនតែប៉ុណ្ណោះអ្នកវិភាគវ័យក្មេងរូបនេះចង់ឃើញអ្នកនយោបាយជើងចាស់ទាំងពីរយកថ្ងៃពិសេសនេះមកចរចាដើម្បីបញ្ចប់វិបត្តិនយោបាយទើបជារឿងល្អនឹងធ្វើឲ្យពលរដ្ឋខ្មែរទូទាំងប្រទេសសប្បាយរីករាយពិតប្រាកដពួកគាត់ទាំងពីរនេះដែលជាអ្នកនាំផ្លូវជាតិដែលនាំផ្លូវជាតិនេះគួរតែចូលទុកចរចាគ្នាដើម្បីឲ្យជាតិជានិច្ចនេះមិនមែនការផ្សព្វផ្សាយទាំងអស់ហ្នឹងពុកកាលអាក្នុងការធ្វើទុកជាមួយគ្នាចរចាជាមួយគ្នាគឺជាបុណ្យគុណដ៏ធំមកក្រៃលែងដែលព្រះសម្មាសម្ពុទ្ធលោកតែងតែ
ប្រសាថាគឺការយោគយល់គ្នាការធ្វើការជាមួយគ្នាក្នុងនាមជាអ្នកនយោបាយដែលចេះដឹងហេតុផលពីសុខទុក្ខប្រជាពលរដ្ឋពលរដ្ឋទូទាំងប្រទេសកំពុងជួបជុំបងប្អូនសាច់ញាតិរបស់ពួកគេក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះដែលភាគច្រើនពួកគេបានចាកចេញពីទីក្រុងភ្នំពេញទៅជួបសាច់ញាតិនៅស្រុកកំណើតតាមបណ្ដាខេត្តរៀងៗខ្លួនហើយអ្នកខ្លះក៏បាននាំគ្នាដើរកម្សាន្តទៅតាមតំបន់ទេសចរនានាខ្ញុំបាទវ៉ែនសុកមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកលោកហ៊ុនសែនបានបង្ហាញមោទនភាពពីជោគជ័យរបស់ខ្លួននៅលើទឹកដីអាមេរិកនៅក្នុងមហាសន្និបាតនៃអង្គការសហប្រជាជាតិនិងនៅប្រទេសជប៉ុនទោះបីជាក្រមប្រជាពលរដ្ឋនៅក្រៅប្រទេសធ្វើបាតកម្មប្រឆាំងរូបលោកយ៉ាងណាក្ដីតើលោកហ៊ុនសែនពិតជាទទួលបានជោគជ័យដោយការអះអាងរបស់លោកដែរឬក៏យ៉ាងណាបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់បទវិភាគជុំវិញរឿងនេះនៅក្រៅការផ្សាយព័ត៌មានប្រចាំថ្ងៃរបស់យើងខ្ញុំនៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាយកទីមេត្រីតកតងតនឹងពិធីបុណ្យភ្ជុំបិណ្ឌនេះដែរគឺថាអតីតអបអនយោរដ្ឋមន្ត្រីនៃប្រទេសខ្លួននៅក្រៅប្រទេសលោកប្រតិចារលឺឡាជ្រេងបានសម្ដែងការសោកស្ដាយដោយលោកមិនបានចូលរួមពិធីបុណ្យភ្ជុំបិណ្ឌជាមួយសាច់ញាតិនៅប្រទេសកម្ពុជានៅខណៈពលរដ្ឋខ្មែរកំពុងតែជួបជុំគ្នានាឱកាសជប់សម្រាកក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះលោកប្រតិចារលឺឡាជ្រេងនៅកំពុងនៅប្រទេសខ្លួននៅក្រៅប្រទេសបានរៀបរាប់ពីទុក្ខលំបាកដែលលោកមានវ័យចាស់ជរានិងខកខានមិនបានទៅវត្តអារាមនៃពិធីបុណ្យភ្ជុំបិណ្ឌនេះដោយពរដ្ឋខ្មែរទូទៅនោះឡើយបាទសូមលោកនាងស្ដាប់បទសម្ភាសរបស់ខ្ញុំបាទជាមួយលោកប្រតិចារលឺឡាជ្រេងអំពីបញ្ហានេះដូចតទៅបាទជំរាបសួរលោកប្រតិចារលឺឡាជ្រេងបាទបាទជំរាបសួរបាទបាទជំរាបសួរបងប្អូនអស់នៅស្រុកអង្គការស្រុកបាទលោកប្រតិចារឃើញថានេះឱកាសពិធីបុណ្យភ្ជុំបិណ្ឌនៅឆ្នាំនេះលោកមិនបាននៅក្នុងប្រទេសកម្ពុជាមិនបានចូលរួមធ្វើពិធីបុណ្យភ្ជុំបិណ្ឌតាមបែបពុទ្ធសាសនានៅក្នុងប្រទេសទេដោយសារតែលោកបាននិរទេសខ្លួននៅក្រៅប្រទេសតើពិធីភ្ជុំបិណ្ឌនៅឆ្នាំនេះលោកប្រតិចារបានចូលរួមឬក៏ធ្វើប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌដោយម្ដេចទៅនៅក្រៅប្រទេសនេះបងប្អូនហើយបងប្អូនសំសាតចង់ស្រាក់ទឹកណែអត់បានទៅណាទេតែម្នាក់ឯងហើយជាមួយចៅនឹងវត្តនៅស្រុកគេនឹងអត់នៅវត្តណាវត្តណាអ្នកសំណាក់ដល់ពេលខ្ញុំឡើងដល់បងប្អូនទទួលជុំគ្នានៅវត្តបានទៅវត្តបានឯងគេឆ្នាំនេះអត់បានទៅណាទេកូនអើយនៅតែតែម្នាក់ឯងសោកកាយមើលថាមើលតែណែតាមណែ Facebook តែពីណាទៅណាពីណាទៅណាអញ្ចឹងសែនប៉ុននឹងគឺថាសំណោះជាទីប៉ុននឹងឃើញសុំទាននឹងជួនជួយយ៉ាងគឺគួរឲ្យសំណោះសោកអ่ะបាទបាទលោកប្រតិចារមានប្រសាសន៍ថាស្រណោះជាទីបំផុតហើយនឹកស្រុកណាស់តើលោកប្រតិចារមានការសោកស្ដាយទេនៅអ្វីដែលធ្វើកន្លងមកហើយខាងរបបលន់សានចាប់ប្រកាន់រហូតដល់ពីបាត់ប្រមាថព្រះហាក់សັດអញ្ចឹងក្តាមហើយបង្ខំខ្លួនចាកចេញពីប្រទេសកម្ពុជានេះបាទខ្ញុំគ្មានការសោកស្ដាយទេពីព្រោះខ្ញុំអន្តរធោបាទខ្ញុំនិយាយឯជលដែរទៅបកូនណាឲ្យសុំបកូនណាប្រាប់ពីទូកប្រទៀនទូកផងពីព្រោះនិយាយហ្នឹងនិយាយតែពីអ្នកអនណាលឺណានិយាយតែពីណាឲ្យនិយាយមានទៅនិយាយថានិយាយហ្នឹងនឹងមាននិយាយថាលោកមិនហ៊ានចេញមកដោះស្រាយបញ្ហាឯងមានន័យតែចឹងថាមានតែប្រមាថបកូនណាពីកាលគ្មានការសោកស្ដាយគេធ្វើនេះធ្វើដោយបំពេញទាំងអស់បាទហើយធ្លាប់ធ្វើការជាមួយគ្នា3-4ឆ្នាំ
ែអាយុកាលជើនឹងគួរអារឿងកបិចកបុកអត់ត្រូវហើយរឿងប្តឹងធៀបអត់ត្រូវទៀតខ្ញុំបើនិយាយទៅបកូនណាគួរតែខាងបរិយនំបរិយព្រមរាជវេណប្តឹងខ្ញុំមិនត្រូវបកណាលោកអង្គសាស្ត្រទាំងខ្ញុំទេហើយប្តឹងខ្ញុំទៀតលួចថតសម្លេងខ្ញុំមកយកទៅយកទៅផ្សាយហើយមកចាប់ខ្ញុំទៀតអត់ត្រូវទេហ្នឹងថាគួរឲ្យអ្នកសោកស្ដាយនៅអំពើដែលគេធ្វើនេះចាបាទអត់មានទីណីអីបាទបាទបញ្ហាមួយទៀតតាក់ទងនឹងពិធីបុណ្យភ្ជុំបិណ្ឌនេះវិញឃើញថាប្រដ្ឋខ្មែរនៅទូទាំងប្រទេសបានឈប់សម្រាកនៅពិធីបុណ្យនេះហើយបាននាំគ្នាទៅវត្តទៅវត្តហើយមានការជួបជុំគ្នាបងប្អូននៅឱកាសឈប់សម្រាកនេះដែរហើយសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌនេះសម្រាប់លោកព្រះរាជាវិញតើមានសារអ្វីជាសារសំខាន់សម្រាប់ប្រជាខ្មែរទាំងអស់គ្នានៅពេលនេះបាទសូមជូនពរបងប្អូនទាំងអស់ក្នុងភ្ជុំបិណ្ឌនេះអមរស្អីសុខស្អីស្មើហើយបានទៅធ្វើបុណ្យដូនបងតានោះឲ្យពលឹងដូនតាទាំងអស់គ្នាមកជួយថែរក្សាបងប្អូនទាំងអស់គ្នាជាពិសេសផុតនោះគឺថាសូមអំពាវនាវដល់រដ្ឋាភិបាលនិងគណៈបព្វចាំងដល់ពេលនេះឲ្យទៅតាមនិយាយគ្នាហើយមិនត្រូវរឿងរូបតើទទួលទេខ្ញុំនិយាយលក្ខណៈបានសំភារខ្ញុំយូរច្រើនដល់ណាហើយនឹងខ្ញុំថាមានតែខ្មែរខ្មែរទៀតអស្ចារ្យបញ្ហាខ្មែរអត់មានពីម្ល៉េះនោះលោកដែរលោកជុំចូលហើយឥឡូវនោះវាជុលដល់ទៅតាហោអន្តរជាតិគេដាក់សម្ពាធដាក់អីយ៉ាងហ្នឹងខ្ញុំថាគួរតែពិចារណាបើស្រាញ់ជាតិគួរតែពិចារណាឡើងវិញដើម្បីដោះស្រាយគ្នាឯងទៅបកគោណាលោកចេញមកដោះស្រាយទៅកុំបើសិនយកគោណាចេញមកដោះស្រាយហើយនឹងបាក់ទាំងចូលទៅក្នុងវាំងទៅដោះស្រាយទៅហោហើយទទួលណែយល់ស្របគ្នាទៅអាហ្នឹងគេថាមានមកពីសម្ពាធនយោបាយអន្តរជាតិគេថានេះគឺស្ដេចយើងចូលមកធ្វើដូចនេះទៅស្ដេចយើងក៏យងវាមានល្បីឈ្មោះឡើងវិញគណៈបកប្រជាជនគណៈបកប្រឆាំងនឹងក៏ណែសរសួរឡើងវិញជាពិសេសផងប្រជាពលរដ្ឋនឹងត្រេកអរជាទីបំផុតឥឡូវនេះសង្ឃឹមជាទីបំផុតនេះដែលស្រុកខ្មែរយើងចង់ឲ្យតែប្រជាគណៈបកនេះមកនិយាយគ្នាទេអត់អត់ទាន់យឺតពេលទេបាទពីដើមឡើយយើងស្បាំងគ្នានៅសមរភូមិនិយាយគ្នាបិញគ្នានៅកៅ7ក្នុងរៀងមកអមស្វោវិស្វោនិយាយនេះកាលនេះមានតរងមកវិញនិយាយកាលឲ្យបើពុកធ្វើចឹងទៅណានឹងអន្តរជាតិថាអត់មានអន្តរជាតិសម្ពាធអន្តរជាតិទេគឺបកគោណាលោកចៃវរសៃអានោះល្អទាំងអស់គ្នាល្អទាំងបកគោណាល្អទាំងអនាបាទាំងពីរហើយជាពិសេសផុតទៅជាប្រជារាជយើងសុខហើយបាទបាទនៅយើងនៅចាំមើលបន្តទៀតថាតើអ្នកនយោបាយបកទាំងពីរនឹងធ្វើអ្វីបន្តទៀតដើម្បីបញ្ជាផុតពីការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិនេះបាទលោកប្រតិចារមានប្រសាសន៍ថាការដរស់នៅចាក់ចោលស្រុកនេះគឺមានការលំបាកពិសេសគឺថានៅរដូវពិធីបុណ្យភ្ជុំបិណ្ឌនេះមិនបានទៅវត្តអញ្ជើញទៅវត្តណាទេដោយសារតែការភៀសខ្លួននៅក្រៅប្រទេសហើយការភៀសខ្លួននៅក្រៅប្រទេសនេះមិនត្រឹមតែលោកប្រតិចារទេគឺមានអសរជននយោបាយផ្សេងទៀតដែលបាននិរទេសខ្លួនលើគ្នាអ្វីជាបញ្ហាលំបាកចម្បងសម្រាប់លោកព្រះរាជាធិការនៅពេលនេះបាទខ្ញុំចាស់អាយុ83ហើយខែ3ខែ3នេះខែ3ឆ្នាំក្រោយ84ហើយហើយសុខភាពគុំល្អទៅចូលទៅស្រុកណែវះខាងបេះដូងនោះគេថាស្អីកាំងបេះដូងពីរដងរហើយវាមានការឆ្លងដែរហើយមិនគួរណាខ្ញុំធ្វើល្អណាស់ពីដើមមកអញ្ចឹងខ្ញុំមិនដែលធ្វើខុសត
ធ្វើការរដ្ឋាភិបាលក៏ខ្ញុំមិនដែលប្រឆាំងអីគាត់និយាយប៉ុណ្្នឹងឯងនោះវាពិបាកវាបាក់ត្រង់ថានៅបរទេសហ្នឹងមិនដូចនៅក្នុងស្រុកយើងទេខ្ញុំស្រឡាញ់ស្រុកណាស់បាទខ្ញុំកូនខាត់ឲ្យនៅសហរដ្ឋអាមេរិកនៅអាបានលងាពេកណាមួយនឹងឯថ្ងៃទៅគេទៅធ្វើការអស់ទៅតាមអ្នកឯងចឹងមកនៅស្រុកថៃនេះអីគេសួរថានៅនិយាយចឹងរៀនណែមិនខ្លាចអ្នករហូតសានឲ្យគេមកចាប់ស្អីមកចាប់អីមនុស្សអត់មានអាវុធសោះហើយមនុស្សអត់មានដែលនេះសោះចង់និយាយឲ្យតែខ្មែរនឹងនិយាយគ្នាសោះហើយមកចាំមិនកើតអត់អើតែគេទៅគេចាំនឹងទៅមកឥឡូវទៅពេលវេលាដូចណែទៅតែទទួលអំពើដែលគេមកធ្វើដាក់យើងហ្នឹងបាទបណ្ដាខ្ញុំថាចែម៉ែអើយខ្មែរអ្នកទាំងអស់គ្នាសិនមកខាងសិរានជាតិមកខាងសិរានជាតិសិរានជាតិអស់គ្នាទេមានទីដៅតែមួយមិនមកអង្គុយនិយាយគ្នាមកបាទបាទលោកប្រតិចារដើម្បីដោយលោកប្រតិចារមានប្រសាសន៍មកអញ្ចឹងឬថានៅខាងក្រៅប្រទេសក៏កំសត់ហើយក៏អត់ចង់ឃើញខ្មែរបាក់បាក់គ្នាពិសេសទៅនោះដើម្បីឲ្យលោកប្រតិចារវិលចូលស្រុកវិញបានតើលោកប្រតិចារមានផែនការស្នើសុំទៅព្រះមហាក្សត្រឬក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសុំការលើកលែងទោសទេព្រោះអីលោកហ៊ុនសែនកន្លងមកថ្មីថ្មីនេះក៏ប្រកាសថានៅឆ្នាំនេះលោកមានផែនការស្នើសុំទៅព្រះមហាក្សត្រដើម្បីលើកលែងទោសជាទ្រង់ទ្រាយធំនោះបាទពេលខ្ញុំសង្ឃឹមថាលោកនឹងឲ្យខ្ញុំចូលសិក្សាវិញព្រោះខោជំនួសខ្ញុំធ្វើសិក្សាមួយគាត់ជាង10ឆ្នាំខោទីពីទៀតខ្ញុំមិនដែលធ្វើឲ្យនេះទៅអាការដេញឃ្លីបខ្ញុំនិយាយទាំងអស់បងប្អូនជួបស្ដាប់ទៅខ្ញុំមិនដែលថាឲ្យនេះស្ដាប់អនុស្ដាប់ចង់ឲ្យតែខ្មែររួមទាំងអស់គ្នាហើយដល់ពេលវេលាមួយថាធ្វើដោះលែងទាំងអស់គ្នាខ្ញុំសង្ឃឹមថាលោកនឹងអធិស្ឋានឲ្យខ្ញុំហើយឲ្យខ្ញុំបងលុយ500លានខ្ញុំមានលុយណាស់បងខ្ញុំធ្វើការមួយគាត់ដៃស្អាតមិនដែលសុំគាត់ម៉ាសេនទូកំដែលជួយខ្ញុំ15ឆ្នាំធ្វើការមួយចំណែកហ៊ុនសែនធ្លាប់ទៅផ្ទះលោកធ្លាប់ហុចប្រេកឲ្យគ្នាជក់យ៉ាងម៉េចយ៉ាងម៉េចបានហើយដល់មកមកគួរមកតាមហ្នឹងវាដូចជាផ្លៃខ្លាំងណាស់ដែរក្នុងចិត្តបាទបាទបាទសូមអរគុណច្រើនលោកប្រតិចារបាទហើយជូនពរលោកប្រតិចារនៃឱកាសពិធីបុណ្យប្រជុំបុណ្យនេះឲ្យមានសុខភាពល្អហើយមានសេចក្តីសុខបាទសូមអរគុណសូមជម្រាបលាបាទបាទសាទុសាទុបាទលោកនាងជាទីមេត្រីនៅឯទីវត្តអារាមនៅក្នុងខេត្តបន្ទាយមានជ័យនៅវិញនៅថ្ងៃពិធីបុណ្យប្រជុំបុណ្យឆ្នាំនេះប្រជាពលរដ្ឋដល់កាន់ព្រះពុទ្ធសាសនានៅតែរក្សាប្រពៃណីយកបាយម្ហូបនិងនំចំណីទៅប្រគេនព្រះសង្ឃនៅទីវត្តអារាមយ៉ាងច្រើនកុះករពួកគាត់លើកឡើងថាការធ្វើពិធីបុណ្យនេះដោយសារតែជាទំនៀមទម្លាប់របស់ខ្មែរដែលតែងតែទម្លាប់ធ្វើតតគ្នាជាយូរលង់ណាស់មកហើយនិងដើម្បីឧទ្ទិសកុសលផលបុណ្យដល់បុព្វការីជនដែលបានចែកឋានទៅកាន់លោកខាងមុខនោះបាទអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋមួយចំនួនដែលទៅវត្តនៅថ្ងៃភ្ជុំបិណ្ឌលើកឡើងថាក្នុងមួយឆ្នាំមានតែម្ដងដូច្នេះធ្វើបាជីវភាពពួកគាត់ក្រីក្រតែពួកគាត់សប្បាយចិត្តនៅពេលបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅទីវត្តពលរដ្ឋរស់នៅឃុំប្រាសាទស្រុកប្រណិតព្រះលោកឡតកែវឲ្យដឹងនៅថ្ងៃទី9តុលាថាបុណ្យភ្ជុំបិណ្ឌឆ្នាំនេះលោកនិងក្រុមគ្រួសារបានយកបាយម្ហូបនិងអន្សមមួយចំនួនទៅប្រគេនព្រះសង្ឃនៅវត្តទន្លាប់ឃុំប្រាសាទដើម្បីឧទ្ទិសកុសលផលបុណ្យជូនដល់ជីដូនជីតាដែលបានចែកឋានទៅកាន់លោកខាងមុខពុទ្ធបរិស័ទរូបនេះបន្ថែមទៀតថាបុណ្យភ្ជុំឆ្នាំនេះនៅទីវត្តដែលលោកទៅធ្វើបុណ្យគឺមានប្រជាពលរដ្ឋប្រហែល 2,000 នាក់ហើយអ្នកដែលទៅវត្តមានបាយសម្លនំចំណីសម្រាប់ប្រគេនព្រះសង្ឃរៀងៗខ្លួន
អឺនៅក្នុងវត្តប្រយោគរៀងស្អីរបស់ខ្ញុំរស់នៅនេះឃើញថាសលៀកបំពាក់គឺមានការសំរុំបែបប្រពៃណីបុរាណខ្លះតែអាសម័យខ្លះដែរតែលោកមិនគួរហេតុទេណាបើខ្ញុំធ្វើបន់ខ្ញុំមកជឿឲ្យលោកឪពុកខ្ញុំនៅលោកបានចែកឋាននិយាយតាមតងអីអូដែលខ្ញុំបានមករាប់បាទរាប់អីចឹងគឺសុំមកទិសកសលផលបន់នៃខ្ញុំបានធ្វើហ្នឹងគឺសុំឲ្យដល់ជូនដល់ប្រព័ន្ធអីចឹងគាត់បានទទួលបានអីចឹងណាចំណែកពលរដ្ឋម្នាក់ទៀតនៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតឯណោះវិញគឺលោកវ៉ុនវ៉ាន់អះអាងថាវត្តនៅព្រំដែនជាប់ប្រទេសថៃដែលលោកទៅធ្វើបុណ្យភ្ជុំឆ្នាំនេះគឺមានប្រជាពលរដ្ឋយ៉ាងច្រើនកុះកហើយរកកន្លែងចតឡាននិងម៉ូតូស្ទើរមិនបានព្រោះជាតំបន់ទីប្រជុំជនពលរដ្ឋរូបនេះបន្ថែមទៀតថាការធ្វើបុណ្យនេះលោកបានឧទ្ទិសកុសលផលបុណ្យជូនដល់ដួងវិញ្ញាណក្ខន្ធបុព្វការីជូនផងនិងឧទ្ទិសជូនដល់អ្នកដែលស្លាប់ដោយសារតែស្នេហាជាតិដូចជាលោកបណ្ឌិតកែមលីលោកជាវិជាលោកឈុតវុធីនិងមនុស្សជាច្រើនអ្នកទៀតឲ្យទៅកាន់សុគតិភពដើម្បីឲ្យគាត់បានហូបចុកនឹងគេសប្បាយដែលគ្មានបងប្អូនអីចឹងណាហើយមរណថាអីចឹងណាដើម្បីឲ្យគាត់បានហូបចុកគេបាទអានឹងយើងមានសឡដូចជាយើងពេញចិត្តទៅយកមកហូបអីទៅវត្តនឹងយើងយកតាមមកហូបតាមនឹងទៅអញ្ចឹងណាដូចជាឆាមសួរឆាទាំងហ៊ុនអីចឹងទៅយើងមានមកហូបអីផ្សេងទៀតអញ្ចឹងយើងអាចដាក់ទៅបានអញ្ចឹងណាពេលខ្ញុំធ្វើបុណ្យខ្ញុំសប្បាយចិត្តអញ្ចឹងអានឹងផុតពីបុណ្យខ្ញុំគិតជារឿងផ្សេងវិញអញ្ចឹងណាចំណែកព្រះអនុគុណស្រុកស្វាយជែកប្រដេចព្រះគុណរៀមសុគន្ធមានថេរដីកាថាការធ្វើបុណ្យភ្ជុំឆ្នាំនេះនៅវត្តថ្មីឃុំស្វាយជែកដែលព្រះអង្គគង់នៅគឺមានពុទ្ធបរិស័ទនៅរក្សាប្រពៃណីយកចង្ហាន់និងទេយ្យទានទៅប្រគេនព្រះសង្ឃយ៉ាងច្រើនកុះកមិនខុសពីឆ្នាំមុនៗនោះទេចំណែកឯទិដ្ឋភាពជារួមវិញប្រដេចព្រះគុណមានថេរដីកាថាបុណ្យភ្ជុំឆ្នាំនេះនៅស្រុកស្វាយជែកមានពុទ្ធបរិស័ទទៅធ្វើបុណ្យច្រើនជាងឆ្នាំកន្លងទៅហើយពួកគាត់នៅរក្សាប្រពៃណីធ្វើបុណ្យដាក់បាតនិងអុជធូបឧទ្ទិសកុសលផលបុណ្យតាមទំនៀមទម្លាប់ខ្មែរបានយ៉ាងល្អមានកន្លែងខ្លះវាបាត់បង់ហើយខ្ញុំដោយសារតែកន្លែងខ្លះវាមានសាសនាដទៃក៏ចូលលោកលន់តិចទៅក៏ពិបាកសត្វបែកគ្នាខ្លះក៏កន្លែងខ្លះគឺមួយចំនួនធំនេះគឺក៏ដោយសារបានជិតជួនយ៉ាងទៅមុនជុំបិណ្ឌក៏និមន្តចង់ទៅដងសកលតាមផ្ទះតាមអីក៏ទៅណាខ្ញុំថ្ងៃជុំធំក៏ខ្ញុំទៅនៅវត្តឡើងទៅអ្នកជំនាញខាងព្រះពុទ្ធសាសនាព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ស្រុកប្រណិតព្រះប្រដេចព្រះគុណច័ន្ទសុជនមានថេរដីកាថាអ្នកដែលធ្វើបុណ្យនេះទទួលបានអានិសង្ស2យ៉ាងទី1បានសាងគុណធម៌ផ្ទាល់ខ្លួនរបស់អ្នកនៅរស់ដែលបានជួបជុំក្រុមគ្រួសារនាំគ្នាធ្វើអំពើល្អក្នុងឱកាសបុណ្យនេះនិងមួយទៀតគឺជាទំនៀមតពីដូនតាមកដើម្បីជាការធ្វើបុណ្យរំលឹកដល់វិញ្ញាណក្ខន្ធជីដូនជីតាដែលបានចែកឋានហើយដើម្បីឲ្យពួកគាត់បានទៅកាន់ទីដ៏ខ្ពង់ខ្ពស់ចឹងនេះជារឿងសំខាន់ហើយអាត្មាគិតថាផលានិសង្ស dal pechea porot jeung ban thveu neung keu tha tai nam mok neu sidai sok sidai chamraen hay jeung ni te tie keu tha ban chamnai bon dal neak de ban lie cha lok te hai ai kot ban te kan ti da khpong puoh ma veng krai pi thveu bon neu ti wat ne pel prak hai pel rosiel porot khla ban chuop chum krom kruosa neung khla ban nom khnie te leing kamsan neu tam romani than nia nia neu knong khat bantie min chey do chi neu ang tropeang thmo knong srok svai cheik និងប្រាសាទបន្ទាយឆ្មាក្នុងស្រុកថ្មពួកជាដើមចំណែកពលករខ្មែរដែលបានមកពីប្រទេសថៃក៏ចាប់ផ្ដើមធ្វើដំណើរត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញបណ្ដាហើយដែរនាងខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washington
បាទលោកនាយកទីមេត្រីងាកទៅមើលកិច្ចប្រជុំទន្លេមេគង្គជប៉ុនវិញក៏ថាមេដឹកនាំនៃប្រទេសក្នុងតំបន់ទន្លេមេគង្គដែលចូលរួមកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី10នៅទីក្រុងតូក្យូកាលពីថ្ងៃអង្គារទី9តុលាបញ្ញាពង្រឹងកិច្ចសហប្រតិបត្តិការនិងពង្រឹងហេដ្ឋារចនាសម្ព័ន្ធប្រកបដោយគុណភាពនៅក្នុងតំបន់សារព័ត៌មានជប៉ុនដូចជា Japan Times ផ្សាយកាលពីថ្ងៃម្សិលមិញថាក្រោយកិច្ចប្រជុំកំពូលនេះប្រទេសក្នុងតំបន់ទន្លេមេគង្គបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយព្រមព្រៀងគ្នាថាប្រទេសនីមួយៗនឹងទទួលបានផលប្រយោជន៍ទាំងអស់គ្នាក្នុងគម្រោងទ្វេភាគីជាង16និងគម្រោងរួមផ្សេងៗទៀតជាង100គម្រោងនៃកិច្ចសហប្រតិបត្តិការមេគង្គនិងជប៉ុនគោលបំណងសំខាន់នៃកិច្ចសហប្រតិបត្តិការមេគង្គជប៉ុននេះគឺការកាត់បន្ថយគម្លាតអភិវឌ្ឍក្នុងចំណោមប្រទេសជាសមាជិកអាស៊ាននិងជំរុញសមាហរណកម្មអាស៊ានបន្ថែមពីនេះកិច្ចសហប្រតិបត្តិការនោះមានគោលដៅចម្បងមួយទៀតក្នុងការសម្រេចកំណើនសេដ្ឋកិច្ចដោយចីរភាពដោយគិតគូរអំពីបញ្ហាបរិស្ថានសុខភាពព្រមទាំងធានាសន្តិភាពនិងស្ថិរភាពជានិរន្តរ៍នៅក្នុងតំបន់លោកនាយករដ្ឋមន្ត្រីជប៉ុនស៊ិនហ្ស៊ូអាបេបានថ្លែងនៅក្នុងសនសុទ្ធសារព័ត៌មានកាលពីថ្ងៃទី9តុលាថាក្រុមហ៊ុនជប៉ុនបានវិនិយោគទឹកប្រាក់ចំនួនជាង2ត្រីលានយេនឬស្មើនឹងជាង18ពលានដុល្លារអាមេរិកក្នុងរយៈពេល3ឆ្នាំកន្លងទៅនេះនៅក្នុងតំបន់មេគង្គដែលចំនួននេះលើសពីការគ្រោងទុកលោកបន្តថាដើម្បីធ្វើឲ្យប្រសើរឡើងនៃកិច្ចសហប្រតិបត្តិការមេគង្គជប៉ុននិងស្រួលដល់ក្រុមហ៊ុនវិនិយោគឯកជនទាំងនេះរដ្ឋាភិបាលជប៉ុននឹងប្រើប្រាស់ថវិកាជាតិរួមទាំងប្រាក់កម្ចីផងដល់ប្រទេសទាំងនោះដែលមានការប្រាក់ទាបតកតងនឹងកម្ចីការប្រាក់ទាបនេះលោកស៊ិនស៊ូអាបេក៏បានសន្យាជាមួយលោកហ៊ុនសែននៅក្នុងចំនួនកាលពីថ្ងៃច័ន្ទទី8តុលាថាជប៉ុននឹងផ្តល់ប្រាក់កម្ចីចំនួនដល់ទៅជាង3000ពលានយេនឬស្មើជាង31លានដុល្លារអាមេរិកដើម្បីជួសជុលនឹងកសាងប្រព័ន្ធធារាសាស្ត្រនៅជំវិញបឹងទន្លេសាបប្រភពដដាលបន្តថាកិច្ចព្រមព្រៀងមេគង្គជប៉ុនឆ្នាំ2018នេះជប៉ុនហាក់បីដូចជាព្យាយាមពង្រីកវិស័យសេដ្ឋកិច្ចរបស់ខ្លួននៅក្នុងតំបន់ដើម្បីទប់ទល់នឹងការកើនឡើងនៃឥទ្ធិពលរបស់ប្រទេសចិនជប៉ុនបានបង្ហាញពីការគាំទ្ររបស់ខ្លួនយ៉ាងខ្លាំងចំពោះប្រទេសក្នុងតំបន់មេគង្គដែលបង្ហាញពីគោលនយោបាយនៅក្នុងតំបន់ Indo-Pacific សេរីនិងបើកចំហក្រុមហ៊ុនជប៉ុនជាច្រើនមានជំនឿថាក្រៅតែពីការពង្រីកទីផ្សារក្នុងតំបន់ក្រុមហ៊ុនជប៉ុនរំពឹងថានឹងបង្កើតរោងចក្រប្រកួតប្រជែងជាមួយក្រុមហ៊ុនចិនកិច្ចប្រជុំកំពូលនេះដឹកនាំដោយលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ិនហ្ស៊ូអាបេដែលមានការអញ្ជើញចូលរួមពីនាយករដ្ឋមន្ត្រីមកពីតំបន់ទន្លេមេគង្គរួមមានកម្ពុជាវៀតណាមឡាវមីយ៉ាន់ម៉ានិងថៃកិច្ចសហប្រតិបត្តិការមេគង្គជប៉ុនប្រព្រឹត្តទៅជារៀងរាល់ឆ្នាំហើយកិច្ចប្រជុំនេះនឹងរៀបចំធ្វើឡើងចំនួន9ដងចាប់តាំងពីឆ្នាំ2009មកបាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រៅពីលោកនាងស្ដាប់ការផ្សាយរបស់អាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតឬតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងក៏អាចស្ដាប់ការផ្សាយរបស់អាស៊ីសេរីដែលផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13,740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15,275 kHz ស្មើនឹងកម្ពស់20ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9,700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12,140 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនាយកទីមេត្រីងាកទៅមើលខេត្តព្រះសីហនុឯនោះវិញបរិវត្តមានបញ្ហាដីធ្លីខេត្តព្រះសីហនុនិងខេត្តផ្សេងទៀតដែលមានបញ្ហាដីធ្លីគ្រោងនឹងលើកគ្នាជាង5000នាក់ម
មកតវ៉ាទាមទារនៅរាជធានីភ្នំពេញក្រោយពីពិធីបុណ្យភ្ជុំបិណ្ឌដើម្បីទាមទារឲ្យដោះលែងបុរសសហគមន៍អូខ្សាច់4រូបដែលតុលាការខេត្តព្រះសីហនុបានកាត់ទោសបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះគម្រោងនៃការលើកគ្នាមកទាមទាររោគយុត្តិធម៌ជូនដល់បុរសសហគមន៍អូខ្សាច់ទាំង4រូបព្រោះក្រុមបុរសទាំង13សហគមន៍នៅក្នុងខេត្តព្រះសីហនុយល់ថាតុលាការខេត្តនេះកាត់ក្តីមិនត្រឹមត្រូវនិងអយុត្តិធម៌ចំពោះបុរសក្រីក្រតំណាងពលរដ្ឋមានបញ្ហាដីធ្លីនៅខេត្តព្រះសីហនុលោកសុនសុផាតអូអាស៊ីសេរីដឹងនៅថ្ងៃទី9តុលាថាគោលដៅទី1ដែលពលរដ្ឋទៅទាមទារគឺសាលាធរដើម្បីឲ្យតុលាការជាន់ខ្ពស់មួយនេះបដិសេធសារក្រមរបស់តុលាការខេត្តព្រះសីហនុកន្លងទៅលោកបន្តទៀតថាក្រុមពលរដ្ឋក៏គ្រោងនឹងដង្ហែក្បួនទៅតវ៉ានិងដាក់ញត្តិនៅក្រសួងកសិកម្មនិងក្រសួងដែនដីដែលជាក្រសួងពាក់ព័ន្ធទៅនឹងសំណុំរឿងបញ្ហាដីធ្លីនេះខ្ញុំសង្ឃឹមថាសាលាតសង្ឃឹមថានឹងមានការកាត់បន្ថយភាពជាអញ្ចឹងដោយសារយើងចូលមនុស្សទៅច្រើនដោយសារភាពច្រើននៃសាលាតភាពច្រើនកាត់ក្តីតែរបៀបបុគ្គលបុគ្គលតែបកកាត់ក្តីឲ្យមានអង្គគុំហើយយើងពាក់ព័ន្ធហើយវាតទៅនឹងអាចស្គាល់អញ្ចឹងទៀតប្រហែលអាចចំណែកមេធាវីម្នាក់ដែលការពារក្តីឲ្យសហគមន៍អូខ្សាច់លោកពុទ្ធធវីឲ្យដឹងដែរថាក្រុមមេធាវីនឹងប្តឹងជំទាស់ទៅនឹងសេចក្តីសម្រេចរបស់តុលាការខេត្តព្រះសីហនុទៅសាលាឧទ្ធរណ៍កាលពីថ្ងៃទី3ខែតុលាកន្លងទៅតុលាការខេត្តព្រះសីហនុសម្រេចដាក់ទោសពជាសហគមន៍4នាក់ឲ្យម្នាក់ៗជាប់ពន្ធនាគារ1ឆ្នាំនិងត្រូវពិន័យជាប្រាក់ចំនួន20លានរៀលក៏ប៉ុន្តែតុលាការឲ្យពលរដ្ឋអនុវត្តទោសជាប់ពន្ធនាគាររយៈពេល7ខែទោសនៅសល់3ខែទៀតត្រូវព្យួរដូច្នេះពលរដ្ឋដែលត្រូវជាប់ពន្ធនាគារជិត5ខែមកហើយនោះនឹងត្រូវបន្តជាប់ឃុំនៅក្នុងពន្ធនាគារជាង2ខែទៀតដើមបណ្ដឹងឈ្មោះតាន់តាត់មានងារជាអង្គការនិងឈ្មោះញរកស៊ីដីធ្លីម្នាក់ទៀតឈ្មោះលុញវណ្ណៈជាអ្នកប្តឹងពលរដ្ឋរងការចោទប្រកាន់ម្នាក់លោកស្រីលុចទូចបានស្រែកទៅហូយំក្រោយតុលាការចេញសារិកាកាត់ទោសកាលពីថ្ងៃទី3ខែតុលាហើយថានេះគឺជាទង្វើអយុត្តិធម៌ចំពោះលោកស្រីលោកស្រីស្នើឲ្យក្រមពលរដ្ឋជួយរកយន្តធัวជូនលោកស្រីនៅក្រុងភ្នំពេញបន្តទៀតអ្នកសម្របសម្រួលនៃសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាក្នុងខេត្តព្រះសីហនុលោកញ៉លភៀបដែលតាមដានដំណើររឿងនេះយល់ថាការសម្រេចសេចក្តីរបស់តុលាការមិនយុត្តិធម៌នោះទេគឺជារឿងអយុត្តិធម៌បំផុតបាទតុលាការគ្មានយុត្តិធម៌ទេដោយសារតែប្រជាពលរដ្ឋដែលជាម្ចាស់ដីពិតប្រាកដដែលមានកិរិយាការកាត់ដីពិតប្រាកដតាំងពីឆ្នាំ1992មកតែត្រូវជាប់គុកនិងត្រូវសងផាកពិន័យសង្គមស៊ីវិលនៅក្នុងខេត្តព្រះសីហនុដែលតាមដានដំណើររឿងក្តីនេះសង្កេតឃើញថាករណីចំនួនដីធ្លីនេះគឺជាការរំលោភដីធ្លីមកលើក្រុមប្រជាពលរដ្ឋជាប្រព័ន្ធពីសំណាក់ឈ្មោះអ្នកមានលុយនិងមន្ត្រីមានអំណាចហើយពួកគេប្រើឥទ្ធិពលមកលើប្រព័ន្ធតុលាការពលរដ្ឋនិងអាជ្ញាធរមូលដ្ឋាននៃសហគមន៍អូខ្សាច់អះអាងថាការដែលភាគីដើមបណ្ដឹងមានប្លង់កម្មសិទ្ធិលើដីធ្លីដែលមានចំនួននេះមិនត្រឹមត្រូវតាមច្បាប់នោះទេព្រោះដីតំបន់នេះជាដីគម្របព្រៃឈើដែលអាជ្ញាធរមិនអាចចេញប្លង់កម្មសិទ្ធិបាននោះទេខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះប
បាទលោកនិកាយាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគនិងសេចក្តីរាយការណ៍ពុស្ដាផ្ដោតអំពីតើលោកហ៊ុនសែនទទួលជោគជ័យលើការមកចូលរួមក្នុងមហាសន្និបាតអង្គការសហប្រជាជាតិនិងនៅប្រទេសជប៉ុនដែរឬក៏យ៉ាងណាជនជាតិដើមភាគតិចខេត្តភាគឦសានបារម្ភពីការរឹតបន្តឹងសិទ្ធិសេរីភាពនិងការដាក់កម្លាំងឃ្លាំមើលរបស់អាជ្ញាធរមកលើសកម្មជនគាំទ្រកណ្ដាប់ប្រឆាំងហើយចុងកម្មវិធីលោករនាងនៅបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោករនាងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ទៅទៀតដូចតទៅបាទវិភាគបានលោកនាយកាជាទីមេត្រីលោកហ៊ុនសែនបានបង្ហាញមោទនភាពពីជោគជ័យរបស់ខ្លួននៅលើទឹកដីអាមេរិកនៅក្នុងមហាសន្និបាតនៃអង្គការសហប្រជាជាតិនិងនៅប្រទេសជប៉ុនទោះបីជាក្រមប្រជាពលរដ្ឋធ្វើបាតកម្មប្រឆាំងរូបលោកយ៉ាងណាក្តីពីព្រោះថាការចូលរួមកិច្ចប្រជុំនៅលើឆាកអន្តរជាតិនេះគឺជាបំណងធំរបស់លោកក្រោយពីរបបរបស់លោកបានរៀបចំការបោះឆ្នោតមួយដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆកាលពីថ្ងៃទី29កក្កដាតាមបីបង្ហាញឲ្យសាធារណជនមើលឃើញថារបបរបស់លោកមានឋានៈស្មើមុខស្មើមាត់និងមេដឹកនាំដទៃទៀតនៅលើឆាកអន្តរជាតិតើរបបឯកបករបស់លោកហ៊ុនសែនពិតជាទទួលបានជោគជ័យនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិនិងមានការទទួលស្គាល់ពីជប៉ុនបែបណាដែរបាទសូមលោកនាងស្ដាប់បទវិភាគរបស់លោកស៊ីនសាការីយ៉ាអំពីបញ្ហានេះដូចតទៅវីដេអូឃ្លីបមានរយៈពេលជាង3ម៉ោងដែលលោកហ៊ុនសែនថ្លែងយ៉ាងស្វាហាប់ទៅកាន់អ្នកគាំទ្ររបស់លោកនៅក្នុងស្ថានទូតមួយនៅបូរីញូវយ៉កកាលពីថ្ងៃទី30កញ្ញាត្រូវបានផ្សព្វផ្សាយឡើងវិញម្ដងហើយម្ដងទៀតដើម្បីបង្ហាញឲ្យសាធារណជនមើលឃើញថាលោកមានសិទ្ធិពេញលេញមកចូលរួមមហាសន្និបាតនៃអង្គការសហប្រជាជាតិស្របតាមបំណងរបស់លោកលោកហ៊ុនសែនបានថ្លែងសារជាច្រើនប្រាប់ទៅអ្នកគាំទ្ររបស់លោកអះអាងពីភាពជោគជ័យរបស់លោកនៅឯអង្គការសហប្រជាជាតិក្រោយពីលោកបានធ្វើសេចក្តីថ្លែងការណ៍ជាង18នាទីនៅចំពោះមុខមេដឹកនាំប្រទេសផ្សេងទៀតយ៉ាងរដិតរដប់នោះថានៅទីបញ្ចប់លោកនៅតែជាន់ទឹកដីអាមេរិកបានហើយកម្ពុជាបានធ្វើជាអនុប្រធាននៃមហាសន្និបាតលើកទី73នៃអង្គការសហប្រជាជាតិនៅឆ្នាំ2018នេះទៀតផងការថ្លែងសារនយោបាយរួមទាំងកាយវិការលើកដៃចុះឡើងផងលោកហ៊ុនសែនហាក់មានក្តីរំភើបនៅពេលមានពលរដ្ឋខ្មែរមួយចំនួនបានអង្គុយស្ដាប់លោកថែមទាំងកាន់ដៃអបអរទៀតផងនោះជាការពិតលោកហ៊ុនសែនទទួលបានជោគជ័យមែនគឺលោកបានមកចូលរួមប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះទៅតាមបំណងរបស់លោកដែលលោកគ្រោងទុកបន្ទាប់ពីលោកបានបង្កើតរបបថ្មីរបស់លោកដែលកាត់ចែងពីការបោះឆ្នោតមួយដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆហើយបង្ខំបង្កើតរបបថ្មីខុសទម្លាប់យ៉ាងប្រញាប់ប្រញាល់និងតក់ក្រហល់តាមមើលទៅដោយសារតែលោកខ្លាចទៅមិនទាន់ចូលរួមប្រជុំមហាសន្និបាតនៃអង្គការសហប្រជាជាតិលើកទី73នៅបូរីញូវយ៉កផងនិងទៅចូលរួមប្រជុំនៅប្រទេសផ្សេងទៀតដូចជានៅប្រទេសជប៉ុននេះជាដើមដើម្បីបង្ហាញឲ្យឃើញថារបបរបស់លោកមានមុខមាត់នៅក្នុងកិច្ចប្រជុំនៅលើឆាកអន្តរជាតិនៅពេលសំណេះសំណាលជាមួយអ្នកគាំទ្រលោកនៅបូរីញូវយ៉កលោកបានពោលទម្លាក់កំហុសទៅលើប្រជាពលរដ្ឋរបស់ខ្លួនអំពីវិនិស្សកម្មប្រៃឈើនៅកម្ពុជាដែលប្រកាសនេះកម្រមានមេដឹកនាំលើពិភពលោកធ្វើបានដូចលោកណាស់ការប្រកាសបែបនេះទំនងជាលោកចង់គេចវេះពីការទទួលខុសត្រូវរបស់ខ្លួនហើយលោកបែរជាប្រាប់អ្នកគាំទ្ររបស់លោកថាជនល្មើសប្រៃឈើគឺជាពលរដ្ឋខ្មែរទៅវិញភ្លាមៗនោះពលរដ្ឋខ្មែរអាមេរិករួមទាំងមន្ត្រីហាហោមរបស់លោកដែលអង្គុយនៅពីក្រោយខ្នងនោះបានចេះដៃហើយសើចអបអរយ៉ាងសប្បាយគេនិយាយពីរឿងបាត់បង់ព្រៃឈើគឺត្រូវមកប៉ុន្តែខ្ញុំសួរថា
តើព្រៃឈើដែលបានបាត់បង់ទៅជំនួសវិញដោយអីអានឹងជាការកសុំដីស្រែដីចកាកាយវិជាជនយើងកើនយើងមិនទៅរកដីឲ្យគាត់អញ្ចឹងមកណែចិត្តស្រួលណែឲ្យដីនឹងមកវិញមកខ្ញុំយកតាមធ្វើវិញអង្គសំខាន់ខ្ញុំមិនថាថាបានខ្ញុំទទួលស្គាល់ថាចៅមួយកាត់ឈើខុសច្បាប់ខ្ញុំកំពុងឲ្យធម្មនិច្ចបាញ់ទៅលើផងឥឡូវនេះខ្ញុំស្គាល់ថាចៅមួយកាត់ឈើក៏ប៉ុន្តែករណីរាប់លាននៃតាដែលប្រជាជនទៅកាត់តើបីធ្វើខ្សែធ្វើចកានេះអានឹងវាមិនជាការបាត់បង់ព្រៃឈើដីនឹងអាណាជីវយតនាវានៅនឹងការថ្លែងទម្លាក់កំហុសទៅលើប្រជាពលរដ្ឋថាជាអ្នកកាប់បំផ្លាញព្រៃឈើនេះលោកហ៊ុនសែនហាក់បីដូចជាគិតថានៅសម័យបច្ចេកវិទ្យាពលរដ្ឋខ្មែរនៅក្រៅប្រទេសមិនដឹងអំពីស្ថានភាពពិតនៅកម្ពុជាលោកប្រហែលជាគិតថាពលរដ្ឋខ្មែរអាមេរិកនិងកាណាដាដែលអង្គុយស្ដាប់លោកទាំងនោះពិតជាជឿលើសម្ដីរបស់លោកទាំងស្រុងក៏ប៉ុន្តែមានពាក្យស្លោកខ្មែរមួយពោលថាលើលោកនេះគ្មានអ្វីអាចកំបាំងឡើយការពិតនៅតែជាការពិតការពិតនៅត្រង់ថាបទល្មើសព្រៃឈើនៅកម្ពុជានរណាក៏ដឹងដែរថាមន្ត្រីនៅក្នុងរបបរបស់លោកបង្ក្រាបបទល្មើសព្រៃឈើមិនមានប្រសិទ្ធភាពឡើយទោះបីជាលោកបានបដិញ្ញាចិត្តនិងបានបង្កើតគណៈកម្មការដើម្បីទប់ស្កាត់ព្រៃឈើនេះក្តីមានសេចក្តីរាយការណ៍ជាច្រើនដែលបង្ហាញពីសកម្មភាពជួញដូរឈើខុសច្បាប់ដែលបង្កឡើងដោយក្រុមឈ្មួញខុបខិតនិងមន្ត្រីមានអំណាចរបស់លោកនោះទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានហៅកាត់ថា EIA ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសបានចេញរបាយការណ៍ស្រាវជ្រាវមួយដាក់ចំណងជើងថាជនល្មើសមកដដាលដដាលរបាយការណ៍ចេញផ្សាយកាលពីខែមីនាឆ្នាំ2018បង្ហាញឲ្យដឹងថាការរំសាយដានចម្រុះសត្វព្រៃពីកន្លែងមានទំហំជាង10,000ហិកតារបាយការណ៍នេះបញ្ជាក់ថាវៀតណាមនៅតែជាមេខ្លងទិញឈើនិងកាប់ឈើពីតំបន់ការពាររបស់ប្រទេសកម្ពុជារួមមានតំបន់ព្រៃអភិរក្សអូសានជាតិវរៈជ័យក្នុងខេត្តរតនគិរីនិងស្ទឹងត្រែងទំនប់សេសានក្រំ2ក្នុងខេត្តស្ទឹងត្រែងនិងដែនជម្រកសត្វព្រៃភ្នំព្រិចខេត្តមណ្ឌលគិរីដោយមានការបាក់ដៃពីអាជ្ញាធររបស់របបលហ៊ុនសែនលើសពីនេះទៀតអង្គការជួញឈើធំធំមួយចំនួនទៀតលហ៊ុនសែនធ្លាប់ប្រកាសឈ្មោះអ្នកទាំងនោះចំចំទៀតផងដូចជាអង្គការសឹងសំអល់អង្គការខ្នានិងសមាជិកប្រសិទ្ធភាពគឺអង្គការគ្រីភិបតែមកទល់ពេលនេះអង្គការទាំងនោះនៅតែមានសេរីភាពជាដើមលើសពីនេះទៀតថ្មីត្បិតតែពលរដ្ឋក្រីក្រមួយចំនួនបាននាំគ្នាទៅកាប់រៀនដីព្រៃមួយចំនួនដើម្បីធ្វើកសិកម្មចិញ្ចឹមក្រពះក្តីប៉ុន្តែពលរដ្ឋតាមបណ្ដាខេត្តជាច្រើនទៀតក៏រងគ្រោះដោយសារតែអាជ្ញាធររបបលហ៊ុនសែនបណ្ដេញចេញពលរដ្ឋចេញពីលំនៅឋានដោយសារតែការការពារក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរបបលហ៊ុនសែនរបាយការណ៍របស់អង្គការសង្គមស៊ីវិលក្នុងស្រុកវិញក៏រកឃើញដែរថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនមានជាង260ក្រុមហ៊ុនគឺជាមូលហេតុដ៏ចម្បងនៃការហិនហោចព្រៃឈើនិងជាមូលហេតុនាំឲ្យមានចំនួនដីធ្លីនិងការកាប់បំផ្លាញព្រៃស្រោងឬព្រៃឡង់ដែរក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចធ្វើឲ្យមានវិវាទដីធ្លីមានចំនួន158ក្រុមហ៊ុនប៉ះពាល់ដល់ពលរដ្ឋជាង 35,000 គ្រួសារនៅចំនួន18ខេត្តក្រុងផ្ទុយទៅវិញរបាយការណ៍ទាំងនេះរបបលហ៊ុនសែនកំរទទួលស្គាល់ណាស់ក្រៅពីនេះទៀតអ្នកគាំទ្រក៏បានចេះដៃអបអរសាទរលហ៊ុនសែនបន្ថែមទៀតលើករណីលោកហ៊ុនសែនលាតត្រដាងអំពីយុទ្ធសាស្ត្ររបស់លោកក្នុងការបង្ក្រាបអ្នកតវ៉ាលើលទ្ធផលរបស់ឆ្នោតរបស់គណៈបកប្រឆាំងកាលពីឆ្នាំ2013និងដើមឆ្នាំ2014ដែលលោកហ៊ុនសែនចោទថាក្រុមប្រឆាំងមានបំណងធ្វើបដិវត្តពណ៌ចង់បដិរលំរបបរបស់លោកនៅក្នុងប្រទេសជប៉ុនដែលលោកចូលរួមក្នុងកិច្ចប្រជុំកំពូលមេគង្គជប៉ុនពីថ្ងៃទី6ដល់ថ្ងៃទី9តុលាវិញលោកហ៊ុនសែនមិនភ្លេចឡើយក្នុងការលើកអំពីការជោគជ័យម្ដងហើយម្ដងទៀត
ទៅលើការបង្ក្រាបលើអ្នកប្រឆាំងនឹងលោកនោះជាថ្មីម្ដងទៀតលោកហ៊ុនសែនបានថ្លែងទៅកាន់ពលរដ្ឋនិងនិស្សិតនៅជប៉ុនជាង250អ្នកថាលោកមិនខ្លាចរអាចំពោះការចាប់ខ្លួនមេបកប្រឆាំងប៉ុន្មានអ្នកដាក់គុកឡើយដើម្បីរក្សាសន្តិភាពជូនពលរដ្ឋនៅទន្ទឹមនឹងនេះលោកហ៊ុនសែនក៏បានសម្ដែងការសោកស្ដាយដែលមិនបានសម្លាប់ឬកំទេចក្រុមប្រឆាំងកាលពីឆ្នាំ2013និងដើមឆ្នាំ2014ទៀតផងដោយសារលោកចោទថាអ្នកប្រឆាំងនឹងលោកនោះមានបំណងផ្ដួលរំលំរបបរបស់លោកអ្នកទាំងអស់គ្នាបើជានៅចាំបាន2013បោះឆ្នោតរួចហើយពេលហ្នឹងកំពុងធ្វើអីកំពុងចលាចលគាត់ណាសុំធ្វើប្រធានសភាតែការសុំធ្វើប្រធានសភានោះក្រំតែជាការសុំទេជាលេសទេគោលដៅគឺផ្ដួលរំលំតាមរយៈបដិវត្តន៍ពណ៌តែធ្វើហ៊ុនសែនមិនបានសំណាងពួកឯងហើយបានក្រោយកំណត់ថ្ងៃ29ខែធ្នូជាកំណត់ថ្ងៃចុងក្រោយបើខ្ញុំក្តាប់វីដេអូនឹងបានពួកឯងមកអ្នកណាចង់និយាយពីរឿងសម្លោកចិត្តមនុស្សចុះសម្រាប់គេអស់រាប់លានមិនក៏អ្នកឯងមិននិយាយពីរឿងសិទ្ធិមនុស្សខ្ញុំក្រន់តែកំចាត់អ្នកឯងប្រមាណអ្នកដើម្បីការពារប្រជាជនរាប់លានអ្នករឿងអីក៏ធ្វើបានជាការពិតណាស់លោកហ៊ុនសែននិងរបបរបស់លោកបានទទួលជោគជ័យលើការប្រាអំពើហិង្សាការចាប់ចោងអ្នកប្រឆាំងដាក់ពន្ធនាគារបានគ្រប់ពេលក្រុមហេតផលអនុវត្តច្បាប់ដល់នរណាក៏ដឹងដែរថាតុលាការបានចាត់ការលើនីតិវិធីចាប់ក្រុមប្រឆាំងអង្គការសង្គមស៊ីវិលបានយ៉ាងឆាប់រហ័សក្រៅពីទទួលបានជោគជ័យលើកិច្ចការទាំងនេះលោកត្រូវបានគេចាត់ទុកថាជាមេដឹកនាំផ្ដាច់ការនិងប្រើកងកម្លាំងបង្ក្រាបដៃគូដើម្បីបន្តអំណាចទៅមុខទៀតហើយដើម្បីទទួលបានជោគជ័យដល់ត្រចះត្រចង់នេះលោកហ៊ុនសែនពេលខ្លះប្រើកងកម្លាំងរដ្ឋអាវុធទៀតក៏មានដូចជាការបង្ក្រាបបាតកម្មនៅលើស្ពានក្បាលថ្នល់កងកម្លាំងរបស់លោកបានបាញ់រះបណ្ដាលឲ្យយុវជនម្នាក់ឈ្មោះម៉ៅសុកច័ន្ទស្លាប់ភ្លាមៗក្រៅពីនេះកងកម្លាំងឆាត់យង911ដែលដឹកនាំដោយលោកចៅភក្តីបង្ក្រាបកម្មករនៅផ្លូវវែងជ្រែងបាញ់សម្លាប់មនុស្សយ៉ាងហោចណាស់4នាក់បាត់ខ្លួនម្នាក់និងរងរបួសជាច្រើនទៀតជាសរុបសេចក្តីទៅលោកហ៊ុនសែនបានទៅចូលរួមកិច្ចប្រជុំទាំងពីរនេះក្នុងនាមជាមេដឹកនាំប្រទេសកម្ពុជាទាំងមានមោទនភាពទោះបីជាស្របច្បាប់ឬមិនស្របច្បាប់ក្តីលោកបានចំណាយថវិកាជាតិជាង2លានដុល្លារអាមេរិកលើថ្លៃជួលយន្តហោះទំនើបដើម្បីដឹកលោកនិងមន្ត្រីហែហោមរបស់លោកទៅចូលរួមកិច្ចប្រជុំនៅបរិញ្ញាយកលោកបានចូលរួមកិច្ចប្រជុំមេគង្គជប៉ុនជាមួយបណ្ដាមេដឹកនាំដទៃទៀតនិងទទួលបានប្រាក់កម្ចីពីជប៉ុនដល់ទៅជាង3ពលានយ៉េនឬស្មើជាង31លានដុល្លារអាមេរិកដើម្បីជួសជុលនិងកសាងប្រព័ន្ធធារាសាស្ត្រនៅជុំវិញបឹងទន្លេសាបនៅគ្រាដែលរបបរបស់លោកបានជំពាក់បំណុលបរទេសរាប់ពាន់លានដុល្លាររួចទៅហើយនោះជាលទ្ធផលជោគជ័យមួយទៀតដែលលោកហ៊ុនសែនទទួលបានជោគជ័យមកវិញនោះគឺសហភាពអឺរ៉ុបមិនបង្អង់យូរឡើយគឺប្រកាសពីដំណើរការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនបញ្ឈប់ផ្ដល់ការអនុគ្រោះពន្ធលើការនាំចូលទំនិញទៅកាន់ទីផ្សារអឺរ៉ុបហើយនៅមុនពេលលោកថ្លែងការនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិ3ថ្ងៃគឺសហភាពអឺរ៉ុបអង់គ្លេសអូស្ត្រាលីនិងជប៉ុនបានគាំទ្រអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជានៅស្រីរណាស្មីតដែលបានថ្លែងប្រាប់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាកម្ពុជាបានខ្លាចជារដ្ឋឯកបកនៅក្រោយការបោះឆ្នោតថ្លែងថ្លាយកាលពីថ្ងៃទី29កក្កដាកន្លងទៅអ្នកស្រីរណាស្មីតនិងតំណាងសហភាពអឺរ៉ុបអង់គ្លេសអូស្ត្រាលីនិងជប៉ុនបានហៅជោគជ័យឬជ័យជំនះភ្លុកទឹកភ្លុកដីរបស់លោកហ៊ុនសែនលើការរៀបចំការបោះឆ្នោតនោះគឺកើតចេញពីការបោះឆ្នោតខ្វះតម្លាភាពត្រឹមត្រូវដោយសារស្ថានភាពរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យធ្ងន់ធ្ងរក្រុមប្រទេសទាំងនេះសង្កត់ធ្ងន់ថាស្ថានភាពដ៏ក្រក់នៃការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាទាំងនោះរួមមានការចាប់ឃុំខ្លួននិងចាត់ប្រកាន់មេដឹកនាំបកប្រឆាំងលោកកម្មសខា
ការរំលាយគណៈបកសង្គ្រោះជាតិការហាមឃាត់សិទ្ធិនយោបាយរបស់មន្ត្រីគណៈបកសង្គ្រោះជាតិទាំង118រូបនិងការធ្វើទឹកបុកម្នាញ់លើសិទ្ធិសេរីភាពអង្គការសង្គមស៊ីវិលនិងប្រព័ន្ធសព្វផ្សាយឯករាជ្យជាដើមលើសពីនេះទៀតជ័យជំនះដែលរបបលហ៊ុនសែននឹងទទួលបានបន្ថែមទៀតនោះគឺវិបត្តិសេដ្ឋកិច្ចនិងវិបត្តិសង្គមនឹងកាត់ឡើងកាន់តែធ្ងន់ធ្ងរនៅពេលខាងមុខជាមិនខានហើយនៅពេលនោះតើរបបលហ៊ុនសែននឹងទទួលរ៉ាប់រងវិបត្តិទាំងអស់ដោយដែលបានរៀបរាប់នេះដោយរបៀបណាខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនដីរាជការពិស្ដាបាទងារទៅរឿងរ៉ាវរបស់ជនជាតិដើមភាគតិចវិញម្ដងគឺជនជាតិដើមភាគតិចនៅខេត្តភាគឥសានមានការព្រួយបារម្ភអំពីការរឹតត្បិតសិទ្ធិសេរីភាពនិងការតាមដានពីសំណាក់អាជ្ញាធរបកកណ្ដាលអំណាចមកលើក្រមប្រជាពលរដ្ឋដែលចេញមុខតវ៉ាស្វែងរកដំណោះស្រាយនានាព្រមទាំងការគំរាមកំហែងដោយមន្ត្រីនគរបាលយុតិធម៌អ្នកភូមិថាអាជ្ញាធរមូលដ្ឋាននិងមន្ត្រីគណៈបកកណ្ដាលអំណាចនៅតាមមូលដ្ឋានបានកត់ចំណាំប្រជាពលរដ្ឋណាដែលមាននិន្នាការគាំទ្រគណៈបកប្រឆាំងនិងដាក់កម្លាំងឃ្លាំមើលពីសកម្មភាពរបស់ពួកគេដែលជាហេតុនាំឲ្យអ្នកភូមិខ្លះខ្លាចរអាមិនហ៊ានចេញមុខស្វែងរកដំណោះស្រាយដោយសន្តិវិធីនិងផ្ដល់ព័ត៌មានទៅប្រព័ន្ធផ្សព្វផ្សាយឡើយបាទលោកជាតិចំណានរាយការណ៍ពិស្ដាជុំវិញព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅខេត្តរតនគិរីនិងខេត្តស្ទឹងត្រែងនៅតែខ្វល់ខ្វាយពីបញ្ហាប្រឈមច្រើនដែលកើតឡើងនៅមូលដ្ឋានដែលអាជ្ញាធររបបលោកហ៊ុនសែនមិនអើពើដោះស្រាយរួមមានក្មេងជំនើញប្រើប្រាស់គ្រឿងញៀនអាជីវកម្មរ៉ែមាសនិងបាត់ល្មើសព្រៃឈើពួកគេសង្កេតឃើញថាអាជ្ញាធរពាក់ព័ន្ធមិនត្រឹមតែមិនដោះស្រាយក្តីកង្វល់របស់ពលរដ្ឋទេថែមទាំងប្រើឥទ្ធិពលជាអាជ្ញាធរធ្វើទុកបុកម្នេញដល់ពលរដ្ឋណាដែលចេញមុខតវ៉ារកដំណោះស្រាយនឹងបង្ហោះបញ្ហាប្រឈមនានាក្នុងបណ្ដាញសង្គម Facebook ជនជាតិដើមភាគតិចចារាយរស់នៅឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីលោករចំចងហើយដឹងនៅថ្ងៃទី8តុលាថាបច្ចុប្បន្នសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋត្រូវបានរាំងខ្ទប់និងរឹតត្បិតពីសំណាក់អាជ្ញាធរមូលដ្ឋានទៀតសោតបើពលរដ្ឋណាបញ្ចេញមតិរិះគន់អាជ្ញាធរកែលម្អចំណុចខ្វះខាតនោះត្រូវបានអាជ្ញាធរចោទថាជាក្រុមបកប្រឆាំងចង់ផ្ដួលរំលំរដ្ឋាភិបាលទៅវិញនិយាយអញ្ចឹងទៅដូចជាមន្ត្រីតវ៉ាដូចថាអាជ្ញាធរវាគិតបិទសិតហ្មងតវ៉ាបន្តិចចាប់ដឹងតែមួយទៀតគេមានចារកម្មមួយទៀតក្នុងគុំគេទៅចោទខ្ញុំថាបែបប្រហាបកគេបែបហើយរដ្ឋាភិបាលគេទៅដួលលុបទៅដួលរំលំរដ្ឋាភិបាលខ្ញុំគិតដល់បន្តិចណាមានសមត្ថភាពទៅដួលរំលំរដ្ឋាភិបាលគេទៅថាដូចជាបិទព្រឹត្តិការណ៍មិនតែបាត់ទៅអត់កុំឲ្យយើងគេប្រមាថសិតតែយើងកុំឲ្យដឹងរឿងច្រើនជនជាតិដើមភាគតិចម្នាក់ទៀតលោករមាសទីទុយបង្ហើបថាអ្នកភូមិភាគច្រើនហាក់បាត់បង់ភាពក្លាហានក្នុងការទាមទារស្វែងរកដំណោះស្រាយនិងបានសងំសុករៀងៗខ្លួនមិនហ៊ានងើបទាមទាររកយុត្តិធម៌ដូចជាករណីក្រុមហ៊ុនអង្គរ Gold ដែលបានស្រាវជ្រាវរ៉ែមាសនៅតំបន់ពួកគេរស់នៅនិងបញ្ហាគ្រឿងញៀនដែលកំពុងរាលដាលខ្លាំងដល់ស្រទាប់យុវជនជនជាតិដើមភាគតិចលោករំលឹកថាកាលពីខែតុលាឆ្នាំ2017ជនជាតិដើមភាគតិចមួយចំនួនត្រូវបាននគរបាលកោះហៅសួរនាំដោយចោទពលរដ្ឋដែលនាំគ្នាតវ៉ាប្រឆាំងអាជ្ញាធរដែលអនុញ្ញាតឲ្យក្រុមហ៊ុនស្រាវជ្រាវរ៉ែមាសថាជាក្រុមប្រឆាំងចង់ផ្ដួលរំលំរបបក្រុងភ្នំពេញលោកបារម្ភថាមកដល់ពេលនេះអាជ្ញាធរបានដាក់កម្លាំងឃ្លាំមើលពួកគាត់ក៏ជាបន្ទុកដ៏ធំមួយ
នាំឲ្យពលរដ្ឋភ័យព្រួយរឿងបញ្ចេញមតិនិងទាមទារសិទ្ធិសេរីភាពតពងសិទ្ធិសេរីភាពវិញវារួមទាំងអស់ហ្មងទាំងភូមិហ្មងរឿងបិទសេរីភាពមិនតាមអ្នកទេគឺទាំងអស់អ្នកដែលជាសកម្មជនបកប្រឆាំងហ្នឹងរឹតតែខ្លាំងទៀតប្រជាជនរបស់គាត់មិនហ៊ាននិយាយដែរគាត់ត្រឹកតែមិនហ៊ាននិយាយទៀតគួរលោនិយាយតែបន្តិចឮដល់គេអញ្ចឹងវាសេរីភាពវាអត់មានទេនៅក្នុងភូមិប៉ុន្តែអញ្ចឹងគេតាមដានរដ្ឋបិទខ្លាំងខ្ញុំទៅណាក៏គេដឹងទាំងអស់អញ្ចឹងយើងបារម្ភដែរអញ្ចឹងយើងធ្វើអីមិនបានទេបាទលោកមេឃុំប៉ាតេលោកឆៃធីអះអាងយ៉ាងខ្លីថាលោកមានបទពិសោធន៍ធ្វើការសិទ្ធិមនុស្សហេតុនេះការគ្រប់គ្រងពលរដ្ឋនៅឃុំដែលលោកកាន់កាប់គឺគ្មានការរំលោភសិទ្ធិមនុស្សនោះទេអើឃុំទេឃុំទេមេឃុំធ្វើការសិទ្ធិមនុស្សទៅធ្វើមេឃុំហ្នឹងមានអីរឿងរឹតបတ်ចិត្តក្រៃទៀតដល់ឡែកជនជាតិដើមភាគតិចរស់នៅខេត្តស្ទឹងត្រែងថ្លែងសូមមិនបញ្ចេញឈ្មោះមើលឃើញថាបើទោះបីជាកម្ពុជាមានរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រទេសផ្ដល់អំណាចនិងសេរីភាពដល់ពលរដ្ឋអាចជួបជុំនិងសម្ដែងមតិដោយសន្តិវិធីក្តីតែធាតពិតអាជ្ញាធររបបក្រុងភ្នំពេញមិនបានអនុញ្ញាតឲ្យបានត្រឹមត្រូវនោះឡើយផ្ទុយទៅវិញបើពលរដ្ឋឈឺឆ្អែលរឿងបទល្មើសព្រៃឈើនិងរិះគន់អាជ្ញាធរដើម្បីទប់ស្កាត់បទល្មើសព្រៃឈើត្រូវបានអាជ្ញាធររកលេសធ្វើបាបពួកគាត់និងប្តឹងទៅតុលាការពីបទញុះញង់និងផ្ដល់ព័ត៌មានមិនពិតជាដើមលោកថាបច្ចុប្បន្នសូម្បីតែពលរដ្ឋផ្ដល់ដំណឹងទៅប្រព័ន្ធសព្វផ្សាយនិងវិទ្យុអាស៊ីសេរីជាដើមក៏ត្រូវបានអាជ្ញាធរស្វែងរកមុខនិងរកលេសទម្លាក់កំហុសធ្វើបាបដែរបញ្ហានេះដែលនាំឲ្យពលរដ្ឋលែងហ៊ានបញ្ចេញមតិបើទោះបីជាមានភាពមិនប្រក្រតីកើតមានឡើងធំធេងយ៉ាងណាក្តីអាប្រិឈើក៏អស់អារ៉ែត្បូងក៏អស់មើលទៅអាមន្ត្រីរាជការមិននឹងអាណាមេភូមិមិននឹងអាណាមេឃុំមិននឹងអាណាមេមិនអាណាមេសរដូចសភាមិននឹងអាណាតំណាងរាជងារទៅអាអ្នកអ្នកធំធំនិយាយរួមទៅដូចអាអ្នកញឹមពាកអាអ្នកញឹមពាករាជរដ្ឋាភិបាលអាអ្នកញឹមពាកសភានិយាយដូចអត់មានគ្រប់ផ្នែកនិយាយដូចមានសិទ្ធិប្រែទៅសុខការនិយាយចាស់ប្រែទៅអាញឹមពាកអាខាងកជុងហាផ្ទៃនិយាយចុះលប់ណាស់អត្រមកខ្មែររឿងឯងកំពុងញាក់សាច់ណាមិនទៅទៅប៉ុណ្ណាទេបានព្រោះដដែលព្រួយបារម្ភថាចាប់តាំងពីការបោះឆ្នោតជាតិអាណត្តិទី6រហូតមកទល់ពេលនេះមានបញ្ហាប្រឈមច្រើនដែលជាឧបសគ្គដល់ជនជាតិដើមភាគតិចតែពួកគេមិនបានពឹងស្ថាប័នណាមួយឲ្យជួយរកដំណោះស្រាយនោះទេខណៈស្ថាប័នទាំងអស់រួមទាំងតុលាការផងសុទ្ធសឹងស្ថិតក្រោមឥទ្ធិពលអំណាចនីតិប្រតិបត្តិឬលោកហ៊ុនសែនលោកនិយាយត្រង់ៗថាកន្លងទៅពលរដ្ឋមានសង្ឃឹមលើគណៈបក្សសង្គ្រោះជាតិដោយដោះស្រាយបញ្ហាប្រឈមក៏ប៉ុន្តែគណៈបក្សនេះត្រូវបានរបបក្រុងភ្នំពេញរំលាយហើយនោះធ្វើឲ្យពួកគេកាន់តែលំបាកខ្លាំងឡើងក្នុងការស្វែងរកយុត្តិធម៌តាមផ្លូវច្បាប់បញ្ហាត្រង់ថាប្រជាជនអស់ជំនឿហើយក៏មិនដឹងពីទៅពឹងអ្នកណានិយាយរួមទៅខ្ញុំនិយាយត្រង់ៗនោះមានសង្ឃឹមពឹងលើគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិវាមិននៅក្នុងប្រទេសទេវាប្រែទៅអានិយមនយោបាយដូចគ្នារំលាយអស់ហើយដល់តែងាកមកពឹងគណៈបក្សប្រជាជនវិញព្រះបានលោកយោអស់ទៅគោអស់ព្រឹងឆះពីរឿងព្រិឈើនិយាយរួមទៅចាប់ពីថ្ងៃណាតគូទៅមកយើងអត់ស្គាល់ដេញស្គាល់នឹងរួមទេអញ្ចឹងតែប្រជាពលរដ្ឋត្រូវបាត់បង់ធម្មជាតិច្រើនណាស់នៅក្នុងស្រុកខ្មែរជួនថាប្រជាពលរដ្ឋស្រុកខ្មែរយើងនេះពាក់ព័ន្ធនឹងរឿងការបោះឆ្នោតនេះស្បតែថាគណៈបកប្រជាជនឈ្នះដោយស្ថិរភាពគំសុទ្ធថាណាបោះឲ្យយើងឈ្នះនោះមន្ត្រីខ្លាំមើលសិទ្ធិមនុស្សនៃសមាគមអាត់ហុកខេត្តរតនគិរីលោកដិនខាន់នីសង្កេតឃើញថាការត្អូញត្អែរពីការរដ្ឋបិទសិទ្ធិសេរីភាពរបស់ពលរដ្ឋគឺកើតឡើងស្ទើរតែគ្រប់ទីកន្លែងនៅខេត្តភាគឦសានធ្វើឲ្យពលរដ្ឋខ្លះភ័យខ្លាចមិនហ៊ានបញ្ចេញមតិស្វែងរកដំណោះស្រាយនិងកែលម្អចំណុចខ្វះខាតលោកពន្យល់ថាគោលការណ៍សិទ្ធិមនុស្សច្បាប់ជាតិនិងអន្តរជាតិពលរដ្ឋគ្រប់រូប
ឺមានសិទ្ធិសេរីភាពពេញលេញដែលច្បាប់បានអនុញ្ញាតតែបើរដ្ឋបិទនិងគម្រាមកំហែងគឺជាទង្វើល្មើសច្បាប់លោកទទូចឲ្យអាជ្ញាធរមូលដ្ឋានគួរតែបើកសិទ្ធិសេរីភាពទូលំទូលាយដើម្បីលើកកម្ពស់សិទ្ធិមនុស្សតែជាផ្នែកមួយចូលរួមអភិវឌ្ឍសង្គមជាតិអាជ្ញាធរគួរតែប្រមាណលើកទឹកចិត្តក្នុងការដែលឲ្យគាត់ធ្វើការងារទាំងអស់ហ្នឹងនិយាយថាអ្វីដែលគាត់ធ្វើគឺដើម្បីសង្គមជាតិហើយដើម្បីដោះស្រាយបញ្ហាសកលមូលដ្ឋានរបស់គាត់ដែលគួរគាត់ចូលថានៅពេលដែលគាត់ទៅចេញសម្លេងទៅហើយហ្នឹងវាធ្វើឲ្យមានអធិបុលដល់អ្នកដែលកាន់អំណាចណាដែលគាត់នៅថ្នាក់លើលើដែលជាអ្នកមានលទ្ធភាពសមត្ថភាពមានទូនីតិក្នុងការដោះស្រាយជូនគាត់ហើយបើសិនជាអាជ្ញាធរគាត់ធ្វើតែរបៀបហ្នឹងក្នុងហ្នឹងអាហ្នឹងវាធ្វើឲ្យបញ្ហាសមូលដ្ឋានវាមិនអាចសំលុះទំនាយហើយវាមិនអាចដោះស្រាយបានហើយកាលពីអំឡុងខែតុលាឆ្នាំ2017ជនជាតិដើមចារាយរាប់រយនាក់លើកគ្នាតវ៉ាប្រកាន់ចំហបដិសេធមិនអោយក្រុមហ៊ុនអង្គរ Gold ស្រាវជ្រាវរ៉ាយមាសនៅមូលដ្ឋានដែលពួកគេរស់នៅដែលអ្នកស្រុកចាត់ទុកថាវត្តមានក្រុមហ៊ុននេះនឹងប៉ះពាល់សិទ្ធិសេរីភាពជនជាតិដើមភាគតិចជាមូលដ្ឋាននិងប៉ះពាល់បរិស្ថានជីវៈចម្រុះជាដើមក្រោយពីពលរដ្ឋតវ៉ារួចតំណាងជនជាតិដើមភាគតិចចារាយមួយចំនួនត្រូវបានអធិការស្រុកកោះហៅបន្ទាប់ពីមានពាក្យបណ្ដឹងពីអាជ្ញាធរឃុំដោយចោទពលរដ្ឋថាជាក្រុមបកប្រឆាំងចង់ផ្ដួលរំលំរដ្ឋាភិបាលរីឯជនជាតិដើមភាគតិចទំពូនរស់នៅឃុំកែងសាន់ឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីលោកខំនិនដែលសកម្មរឿងទប់ស្កាត់បទល្មើសព្រៃឈើឲ្យដឹងនៅថ្ងៃទី8តុលាថាពលរដ្ឋដែលជឿឆ្អើរឿងបទល្មើសព្រៃឈើបានចំណាយពេលនឹងថវិការបស់ខ្លួនចូលរួមការពារសម្បត្តិជាតិមិនត្រូវបានអាជ្ញាធរលើកទឹកចិត្តនោះទេបែរជាគម្រាមកំហែងនិងប្តឹងពួកគេទៅនគរបាលយុតិធធម៌ទៅវិញតែទោះជាយ៉ាងណាលោកនៅតែបដិញ្ញាចិត្តដឹកនាំកូនក្មួយនិងសាច់ញាតិបងប្អូនពន្យល់ពីតម្លៃព្រៃឈើនិងនាំគ្នាថែរក្សាតាមលទ្ធភាពដែលបានចំណាយថវិកាផ្ទាល់ខ្លួនចុះល្បាតជាប្រចាំដើម្បីតាមដាននិងឃ្លាំមើលពីបទល្មើសព្រៃឈើដែលកើតឡើងច្រើននៅមូលដ្ឋានលោករំលឹកថាកន្លងទៅអធិការស្រុកនិងមន្ត្រីដែនចម្រុកសត្វព្រៃលំផាត់ធ្លាប់កោះហៅលោកសួរនាំរឿងបទល្មើសព្រៃឈើបន្ទាប់ពីមានបណ្ដឹងពីមេភូមិធ្វើឲ្យលោកភ័យព្រួយពីសុវត្ថិភាពខ្លះៗដែរក៏ប៉ុន្តែលោករំពឹងថាអ្វីដែលលោកលះបង់គឺដើម្បីប្រជាជាតិនិងស្របតាមប្រសាសន៍ប្រមុខដឹកនាំរដ្ឋពុំមានអ្វីខុសច្បាប់នោះទេខ្ញុំបដាចិត្តខំប្រឹងប្រែងពាណិជ្ជពរដ្ឋលើកនាំអូសទាញកូនក្មួយទាំងអស់ខំប្រឹងប្រែងព្រោះក្របសម្បត្តិយើងឲ្យកូនចៅជំនាន់ក្រោយយើងខំតស៊ូតវ៉ាឲ្យអស់ពីសមត្ថភាពព្រួយព្រួយដោយសារពួកអញ្ញាធរនេះគាត់ច្រើនល្បិចគាត់ធ្វើល្បិចគាត់ច្រើនប្រល់ថ្ងៃនេះបាទយើងដើរទៅណាដូចយើងដើរអូម៉ាទៅធ្វើការទៅធ្វើអីធ្វើឆ្រេទៅអីឆ្រេស្រាប់នឹងគាត់ដាក់កូនចៅគាត់មានបណ្ដាញរបស់គាត់គាត់ទៅប្រលំប្រុយនឹងអញ្ចឹងគាត់ធ្វើអញ្ចឹងពេលទៅជួងគេចុះមកដូចជាជួងបាក់ឋានទៅជួងរបាលគេធ្វើគាត់ចុះមកម្ដងម្ដងថ្ងៃហ្នឹងគាត់ឲ្យដកកម្លាំងទាំងអស់ហ្មងស្ងាត់គន្លងទៅលោកហ៊ុនសែនធ្លាប់បញ្ជាឲ្យមន្ត្រីពាក់ព័ន្ធផ្ដល់កិច្ចសហការជាមួយពលរដ្ឋរឿងទប់ស្កាត់បទល្មើសព្រៃឈើនឹងត្រូវយកចិត្តទុកដាក់ដោះស្រាយក្តីកង្វល់របស់ពលរដ្ឋដែលកើតឡើងនៅមូលដ្ឋានឲ្យបានត្រឹមត្រូវតែមន្ត្រីមូលដ្ឋានរបស់របបលោកហ៊ុនសែនមិនបានយកចិត្តទុកដាក់អនុវត្តតាមបញ្ជានោះទេផ្ទុយទៅវិញបែរជាប្រើអំណាចគម្រាមកំហែងនឹងរដ្ឋបិទពលរដ្ឋមិនឲ្យតវ៉ាស្វែងរកដំណោះស្រាយដោយសន្តិវិធីបាទរដ្ឋធម្មនុញ្ញមាត្រា35ចែងថាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌របស់ប្រជាជាតិសក្តីស្នាទាំងឡាយរបស់ពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋបាទមេត្រា31នៃរដ្ឋធម្មនុញ្ញចែងថាកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដូចមានចែងក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយណាដែលទាក់ទិននឹងសិទ្ធិមនុស្សសិទ្ធិនារីនិងសិទ្ធិកុមារដែលកម្ពុជាបានទទួលស្គាល់ថាជាច្បាប់កម្ពុជាបាទកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋ
និងសិទ្ធិនយោបាយមាត្រា19ដែលបានខ្លាចជាច្បាប់ជាតិកម្ពុជាចែងថាជនគ្រប់រូបមានសិទ្ធិប្រកាន់មតិយោបល់ដោយមានការជ្រៀតជ្រែកនិងជនគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិនេះត្រូវបានរាប់បញ្ចូលទាំងសិទ្ធិសេរីភាពស្រាវជ្រាវព័ត៌មាននិងផ្សព្វផ្សាយព័ត៌មាននិងគំនិតសពបែបយ៉ាងដោយមិនគិតពីព្រំដែនដោយផ្ទាល់មាត់សរសេរឬបោះពុម្ពតាមទម្រង់សិល្បៈក្តីឬក៏ដោយមធ្យោបាយផ្សព្វផ្សាយដទៃទៀតក្តីតាមការជ្រើសរើសរបស់ខ្លួនខ្ញុំបាទជាចំណានអាស៊ីសេរី Washingtonលោកនាយកទីមេត្រីជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានបញ្ចប់នេះនយោបាយមេបកកណ្ដាលអំណាចនិងអតីតមេបកប្រឆាំងបានឆ្លៀតពេលផ្ញើសារនយោបាយទៅកាន់អ្នកគាំទ្ររបស់ខ្លួននាឱកាសពិធីបុណ្យប្រជុំបិណ្ឌឬប្រជុំធំនេះដោយមានអត្ថន័យផ្សេងផ្សេងពីគ្នាពួកគាត់បានព្យាយាមមិនប្រើពាក្យសម្ដីហិង្សានិងភាសាគំរាមកំហែងគ្នានៅថ្ងៃពិធីប្រជុំបិណ្ឌកន្លងទៅនេះទេក៏ប៉ុន្តែនៅវិភាននយោបាយចង់ឃើញអ្នកនយោបាយយកឱកាសនេះមកចរចាគ្នាដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិទាំងមូលបាទលោកនាយកទីមេត្រីតេតងទៅនឹងពិធីបុណ្យប្រជុំបណ្ឌនេះដែរគឺថាអតីតអបអនយោរដ្ឋមន្ត្រីនៃប្រទេសខ្លួននៅក្រៅប្រទេសលោកប្រតិចារលឺឡាជ្រេងបានសម្ដែងការសោកស្ដាយដោយលោកមិនបានចូលរួមពិធីបុណ្យប្រជុំបណ្ឌជាមួយសាច់ញាតិនៅប្រទេសកម្ពុជានៅខណៈពលរដ្ឋខ្មែរកំពុងតែជួបជុំគ្នានាឱកាសជប់សម្រាប់ក្នុងពិធីបុណ្យប្រជុំបណ្ឌនេះលោកប្រតិចារលឺឡាជ្រេងនៅកំពង់នៃប្រទេសខ្លួននៅក្រៅប្រទេសបានរៀបរាប់ពីទុក្ខលំបាកដែលលោកមានវ័យចាស់ជរានិងខកខានមិនបានទៅវត្តអារាមនៃពិធីបុណ្យភ្ជុំបិណ្ឌនេះដោយបរិវត្តផ្លែទូទៅនោះឡើយនៅតាមទីវត្តអារាមក្នុងខេត្តបន្ទាយមានជ័យនៅថ្ងៃពិធីបុណ្យភ្ជុំបិណ្ឌប្រជាពលរដ្ឋដល់កាន់ព្រះពុទ្ធសាសនានៅតាមរក្សាប្រពៃណីយកបាយម្ហូបនិងនំចំណីទៅប្រគេនព្រះសង្ឃនៅទីវត្តអារាមយ៉ាងច្រើនកុះកពួកគាត់លើកឡើងថាការធ្វើពិធីបុណ្យនេះដោយសារជាទំនៀមទម្លាប់របស់ខ្មែរដែលតែងតែទម្លាប់ធ្វើតតគ្នាជាយូរលង់ណាស់មកហើយនិងដើម្បីឧទ្ទិសកុសលផលបុណ្យដល់បុព្វការីជនដែលបានចែកឋានទៅកាន់លោកខាងមុខ
មេដឹកនាំនៃប្រទេសក្នុងតំបន់ទន្លេមេគង្គដែលចូលរួមកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី10នៅទីក្រុងតូក្យូកាលពីថ្ងៃទី9តុលាបញ្ញាពង្រឹងនិងពង្រីកហេដ្ឋារចនាសម្ព័ន្ធប្រកបដោយគុណភាពនៅក្នុងតំបន់សារព័ត៌មានជប៉ុន The Japan Times ផ្សាយកាលពីថ្ងៃម្សិលមិញថាក្រោយកិច្ចប្រជុំកំពូលនេះប្រទេសក្នុងតំបន់ទន្លេមេគង្គបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយព្រមព្រៀងគ្នាថាប្រទេសនីមួយៗនឹងទទួលបានផលប្រយោជន៍ទាំងអស់គ្នាក្នុងគម្រោងទ្វេភាគីជាង16និងគម្រោងរួមផ្សេងទៀតជាង100គម្រោងនៃកិច្ចសហប្រតិបត្តិការមេគង្គនិងជប៉ុនគោលបំណងសំខាន់នៃកិច្ចសហប្រតិបត្តិការមេគង្គជប៉ុននេះគឺដើម្បីកាត់បន្ថយគម្លាតអភិវឌ្ឍក្នុងចំណោមប្រទេសជាសមាជិកអាស៊ាននិងជំរុញសមាហរណកម្មអាស៊ានបន្ថែមពីនេះកិច្ចសហប្រតិបត្តិការនោះមានគោលដៅចម្បងមួយទៀតគឺក្នុងការសម្រេចកំណើនសេដ្ឋកិច្ចដោយចីរភាពដែលគិតគូរពីបញ្ហាបរិស្ថានសុខភាពព្រមទាំងធានាសន្តិភាពនិងស្ថិរភាពជានិរន្តរភាពក្នុងតំបន់ពលរដ្ឋមានចំនួនដីធ្លីខេត្តប្រសេះនុនិងខេត្តផ្សេងទៀតដែលមានបញ្ហាដីធ្លីក្រងលើកគ្នាជាង 5,000 នាក់មកតវ៉ាទាមទារនៅរាជធានីភ្នំពេញក្រោយពីពិធីបុណ្យភ្ជុំបិណ្ឌដើម្បីទាមទារឲ្យដោះលែងពលរដ្ឋសាគមអូខ្សាច់4រូបដែលតុលាការខេត្តប្រសេះនុបានកាត់ទោសបានលោកនាងអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងប្រពន្ធទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទសេកបណ្ឌិតខ្ញុំបាទទីនសាការីយ៉ាប្រពន្ធ